ទៅហូបការគេមកជុំងុំអាវិចយកមកផ្ទះទៀតអយ៉ាងហ្នឹងយ៉ាងហ្នឹងទេប៉លឹងហើយហើយម៉ែក្មេកខ្ញុំក៏ចង់វិចទេបងប្អូនអើយសម័យដើមទៀនប្រធានដើមការគេទេគេដល់វិចឲ្យហ្នឹងនោះថ្ងៃហ្នឹងឃើញថាហូបអាដេញមកហូបការគេហ្នឹងហើយនេះនោះអាសជុកខអីហ្នឹងឆាអីហ្នឹងលោកអើយថ្ងៃនេះអាលើបមាត់អាលើបកទាំងឪក្មេកខ្ញុំហ៎ពីម្សិលមិញឪក្មេកមិនបានទៅហូបផងហ្នឹងចុងថ្ងៃមិនតាន់បានធ្វើមកហូបថែមក៏ប្តីខ្ញុំហ្នឹងគេមកដប់ខ្ញុំស្រូបយកខ្យល់អាកាសបរិសុទ្ធនឹងក្បែរស្ទឹងបឹងបួដែរនៅប្រទេសចិនណាមកដល់ឃើញចិត្តកប្លោកលោកអើយនឹងធ្វើមិនបានទេក្នុងនោះឃើញតែល្អល្អពេកប្រាប់ប្តីឯងអើយធ្វើមិនឲ្យបានស្រងវាឡើងមកបានមកសម្លអីសម្លមកជូរអីណែផ្លែសណ្ដានអីហ្នឹងឲ្យឆ្ងាញ់យ៉ាងណាទៅឥឡូវប្តីប្រឹងយកតពួកយកមកកាវវាណែលោកអើយហ៊ានចុះឲ្យខ្លាច់ឆ្លើងហើយណាមួយខែហ្នឹងវាល្ងាទឹកវាតិចទៀតហ្នឹងចុងថ្ងៃក៏ថាតែបេះមិនរួចទេប្តីកាវមកនេះម្ដងមួយម្ដងមួយថ្ងៃណាបានមកសម្លទេលោកអើយនេះបកាកប្លោកគេទូចទូចស្គមស្គមនៅលេបថ្នាំសម្រក់លោកអើយឥឡូវដងបានពីមកដេញណែមកផ្កាទៅមកផ្កាសអាម៉ាន់បោះចូលវិញខ្លាចគេស្ដីឲ្យណគេដាំលំអទេឯងយកមកស៊ីប្តីខ្ញុំគេកាវបដាគេលូបដាដល់ស្អីទៅហូបតាំងពីអាផ្កានឹងឡើងប្លែកប្លែកហ៎ប្រពន្ធអើយហេវ៉ៃស្រុកខ្ញុំគេហូបណាឯងមិនឃើញចុងចលុចទឹកគ្រឿងចលុចអីឆ្ងាញ់ណាអានេះដាក់សឡនឹងបញ្ចុកនេះអែមហ្មងណាតែបែរតែគុំលូច្រើននឹងតកាវមកបានហើយលោកអើយប្តីខ្ញុំថាមិនបាច់ចំឯងមិនបាច់ចំក្តិចទេទុកខ្ញុំអ្នកក្តិចឆ្លើងច្រើនណាឆ្លើងវាមកតាមអាដេញណែគុំកប្លោកហ្នឹងខ្ញុំគ្រាន់តែលឺឆ្លើងរត់3គីឡូម៉ែត្របងប្អូនអើយអាសត្វតុនតុនហ្នឹងខ្លាចតែអាតុនអីផ្សេងដូចត្រង់មិនសូវខ្លាចអាតុនឆ្លើងខ្លាចតែហ្មងអាតុនស្អីផ្សេងហ្នឹងបងបងខ្លាចអត់ហ្នឹងបងប្អូនអ្នកមើលហ្នឹងអាតុនតុនអីផ្សេងខ្លាចអត់ខ្ញុំសួរនេះឆោតខ្ញុំខ្លាចអាតុនតុនឆ្លើងហ្នឹងទេអាតុនផ្សេងអត់ខ្លាចទេអាហ្នឹងចង់ឲ្យប្តីឡោវាឡើងមកលើបានណែមកក្តាប់ឯងបងប្អូនអើយតម្រងថាទៅផ្ទះវិញឥឡូវថាល្ងាពេកប្តីថាណែយកម៉ូតូយកមកដាក់ដបូលលើឯងអើយជិះម៉ូតូដាក់ដបូលទៅវាមិនសូវល្ងាតែខ្ញុំថាជិះម៉ូតូដាក់ដបូលយ៉ាប៉ូលីសចាប់អើយខ្ញុំប៉ូលីសខាត់មកដងហើយតាដាក់ដបូលហ្នឹងគេមិនឲ្យដាក់ទេឯងក៏ប្រឹងដាក់ដបូលកន្លែងកន្លែងលក់ម៉ូតូបងប្អូនម៉ូតូនៅស្រុកចិនធូធូថ្លៃមានអីទិញមួយគ្រឿងពីរគ្រឿងយកទៅស្រុកអីណោះអូយដាក់ទៅមិនកើតទេបងពុនបងអីទៀតណាលោកអើយហើយលើគេដាក់ដបូលបងប្អូនអើយអានេះជីកាត់ខ្យល់កាត់ថ្ងៃកាត់ភ្លៀងអីក៏ថាវាមិនស្ទឹកយើងមិនក្តៅអីចឹងណាមិនងាយអីចឹងណាតែជីជីរកន្លែងណាអត់មនុស្សអត់មានប៉ូលីសហ្នឹងប៉ូលីសឃើញហ្នឹងដឹងថាទៅហើយចូលប៉ោះលេងឥឡូវដាក់ដបម៉ូតូបានរួចរាល់ចេញដំណើរមកដល់ផ្ទះភ្លាមនេះ100 1000ករណីក្នុងមួយថ្ងៃអត់ទៅសាលានេះលោកអើយមានរឿងអត់លហែទៅហ្មងឲ្យតកូនពៅចឹងសួរថារឿងអីហ្នឹងច្រើនករណីម្នាក់អូគ្មានអីទេលោកអូងាក់ងក់នឹងឯងនេះមូលក្តិចមួយក្តិចទៅឪហ្នឹងរួទៅរឿងឪហ្នឹងមានអីទៀតឪហ្នឹងថាឲ្យទៅទៅសេអសធ្វើមេរៀនគេថាគេមិនចេះទេបើឪឯងមិនទៅបរៀនផងគាត់តែចុចហ្គេមខឹងឪខឹងឪនឹងយកទូរស័ព្ទទៅកវែងចោលបាត់ហើយឪនឹងបានដូចចិត្តទៀតមួយថ្ងៃមួយថ្ងៃឈ្ងោកតែហ្គេមទេហ្នឹងទៀតឡើងចោលទៅនៅមួយហ្គេមហ្នឹងហើយមើលទៅមិនកើតលុយតាហ្គេមហ្នឹងប៊ីយួរដូរឆ្នាំងមួយសាហ្នឹងអត់តាន់រៀនទៀតហ្នឹងកូនអត់ចេះទៅតាមមិនចេះហ្នឹងវល់វែកពេញហ្នឹងណាមួយស្អែកត្រូវទៅរៀនទៀតហ្នឹងមានអីទៀតឥឡូវនេះយកអាដើមនេះខួរឆ្អឹងនេះយកមកឲ្យម៉ែក្ពេកខ្ញុំគាត់ធ្វើអាហ្នឹងខ្ញុំមិនសូវចេះប៉ិនធ្វើទេថាកាស្ងោឆ្អឹងជ្រូកអានេះមកហូបការហ្នឹងគេវិចមកឲ្យបងប្អូនអើយសុកចិត្តណាហូបឲ្យវិចសាហាវណាយាយយាយបងប្អូនថាថាថងដាក់កប៉ៅសាច់សាច់ទៅត្មងមានណាហូបអស់មកចង់20មុខហ្នឹងបងប្អូនឯងគាត់មើលចឹងហើយមានអសសវិចមកផ្ទះហ្នឹងអីស្រុកខ្មែរយើងហ្នឹងប៉កែវិចដូចកន្លែងអញ្ចឹងណាតែស្រុកចិនវិចសាហាវជាងស្រុកខ្មែរទៀតហើយបងប្អូនក៏តាចៃចឌីអាស្រុកគេស្រួលណាទៅហូបការហូបអីលេងពួយអត់បាត់ច្បាត់ផាត់ម្សៅលើកសក់អីសោះស្លៀកកៅសាមញ្ញសាមញ្ញទៅហូបការបានដែរហើយបើខ្មែរយើងវិញផាត់បុកលើកសក់មិនតិចលុយទេទាំងចងដៃគេទៀតហ្នឹងអើយបងប្អូននៅស្រុកនេះស្រួលណាស់មិនមុជទឹកទៅហូបការបានទេខ្ញុំពីម្សិលមិញមានមុជទឹកណាស្អិតលៀនតតាត់ហ្នឹងទៅហូបការគេទាំងពីរអ្នកម៉ែក្មេកមានមុជទឹកមកពីណាគ្មានពីណាគេមកសុំហត់យើងទេបងប្អូនអើយចាំមើលថ្ងៃក្រោយមើលស្លៀកហូបប្រមួងទៅហូបការគេងាប់ឲ្យមរងមានតែឯងនឹងគេមើលឡាប់ហើយលោកអើយបងប្អូនក៏សួរខ្ញុំថាចែកទៀតចឌីអាចងគេ600លុយចិត្តហ្នឹងស្មើនឹងប្រមាណអូយបងប្អូនហើយបើគុណគូដកចែកទៅនឹងលបាក់70រៀលជាង80រៀលអីចឹងណាគាត់ថាចងគេប៉ុណ្ណឹងសែងមកផ្ទះយកទៅហូបកូនផ្សាផងគុណកូនផងចៅផងម៉ែក្មេកផងលោកអើយស៊ីស៊ីឲ្យស៊ីឲ្យវិចទៀតលោកអើយហ្នឹងបើមិនវិចគេគង់ឲ្យចាក់ចោលឆ្កែស៊ីទៅដែរមកឥឡូវហើយម៉ែម្ចាស់សម័យដើមទៀនប្រធានដើមកាងគេស្គាល់ម៉ែក្មេកខ្ញុំណោះឲ្យតែពេលចេះហ្នឹងគេឲ្យវិចទៅអើយស្ដាយគាត់ថាយកទៅរោងចាក់ហូបអីចឹងណាអូយម៉ែក្មេកខ្ញុំមិនយករោងចាក់ហូបអីទុកតែឲ្យកូនចៅឯងហូបទៅទុកឲ្យប្តីគាត់ហូបអីចឹងគាត់ថាគាត់ស្រឡាញ់ប្តីគាត់អីចឹងវិចពីកន្លែងការមកឲ្យតាគាត់ហូបទៅហ្មងឥឡូវដល់មកឆាមកហូបមកចាននេះតាយ៉ាគាត់ថាណែអាមកហូបការគេនោះខ្លះទៅឆាមកមុខទៀតហើយជាការស្រេចហើយអាឆាផ្សិតខ្មៅជាមួយមាន់នេះឪ ក្មេកខ្ញុំប្តីខ្ញុំនៅកំពូលមហាចូលចិត្តហូបហើយប្តីខ្ញុំគឺអ្នកកំងក្នុងនោះចឹងឯងឃើញណាមន់សមម្ចាស់ហៀងហ្នឹងគាត់ថាដាក់ឆាប្រហើយទៅហ្មងរួចនិយាយពីចម្លែកឯងបងប្អូននៅស្រុកនេះមិនការតខែលងាចឹងលោកអើយឲ្យទៅចូលខែលងាហ្នឹងផាវដិតពេញភូមិហ្នឹងសុទ្ធគេការហើយក្នុងនោះអាខែក្តៅហ្នឹងអត់ការទេអាខែការខែលងាបបាក់ផ្សំតនេកហ្នឹងលងាគូតណាលោកអើយនិយាយទៅប្របីនៃស្រុកគេអញ្ចឹងណា ព្រោះស្លៀករ៉ូបស្លៀកអីមិនបានការខ្ញុំការមកប្តីខ្ញុំនោះការខែល្ងាដែររំទៅការឲ្យដំធ្គាបងប្អូនអើយគ្មានបានផ្សំតនេកទេល្ងាពេកនោះហើយក្តៅអីមិនជ្រើសរើសទៅការទេស្រុកគេចម្លែកឥឡូវបងប្អូនណាគាត់ថាដល់ម៉ោងត្រូវដេញទៅហូបបាយហើយនេះឪក្មេកខ្ញុំមកសប្បាយចិត្តដូចចាក់3លេខត្រូវយ៉ាងលោកអើយ ឮតែប្រពន្ធគាត់ថាមកហូបច្រើនណោះបើធ្លាប់តែរដងឲ្យឆាតែបន្លែថ្ងៃនេះអូកធុងសំណំគេនឹងពេញតុកលោកអើយនេះមានទាំងអាដេញណែបន្លែដើមអាគួយឆ្អឹងនេះមកងាស់មួយជើងជ្រូកទៀតបងប្អូនហើយនេះឲ្យក្មេកខ្ញុំនេះលើបមាត់លើបកគាត់ថាគាត់ហូបបាយអត់សូវហូបបាយគេហូបតែប្រហូបបានហើយហើយឥឡូវចាក់អាដេញខគេយកពីអាដេញណែកន្លែងការគេនោះឃើញប្រទះប្រទះនោះខ្ញុំភូតទេបងប្អូនណាមិនសមខ្ញុំថតប៉ះតាខនោះតែមានអ្នកហូបនោះមានអីវិចមកបដោយវិចវិចហើយគ្មានភូតទេលោកអើយអានេះនំប៉ើងម៉ែក្មេកយកមកចលុចខអូយសង្ស័យថ្ងៃនេះមហូបខ្ញុំអេហើយមកទៅនេះមហូបច្រើនច្រើនយ៉ាងនេះនោះអត់ចោលទេលោកអើយនោះម៉ឺនឆ្នាំហើយអាឆាលពៅនោះសុំទៅសើឲ្យរងថ្ងៃព្រះអង្គអើយមហូបច្រើនប៉ុណ្ណឹងគាត់ឆាលពៅទេលោក មុខឪក្មេកខ្ញុំមុខដូចលពៅអីមិនអីទៀតលើចាប់ដើមហើយនោះអូតមាត់តាពីដូចក្រមហ្នឹងនោះឪក្មេកខ្ញុំលោកអើយហូបបានណាប៉ុន្តែខ្ញុំទៅសារឪក្មេកខ្ញុំគាត់កើតគាត់កើតអាចជំងឺកាចហ្នឹងគាត់ហូបបានហើយគាត់អត់បាក់ទឹកចិត្តទេហើយគាត់ប្រឹងប្រែងគាត់ហូបមានកម្លាំងគាត់ហ្នឹងគាត់មានទៅឈឺអីជំងឺកាចហ្នឹងដោះសាច់ពងកសាច់កាចបងប្អូននឹងគាត់មើលមើលហើយគ្មានបានតគ្មានបានចាក់គីមីអីនៅចិនហ្នឹងគេប្រកែព្យាបាលគេព្យាបាលជាឪក្មេកខ្ញុំគាត់ដូចថាគាត់អត់បាក់ទឹកចិត្តណាគាត់នៅទៅធ្វើការធម្មតាបងប្អូនគាត់មើលគាត់ថាដំណាក់ការស្រាលកើតមហារីកហ្នឹងអញ្ចឹងគាត់មើលជាប៉ិនមើលរៀងយូរឆ្នាំដែរណាគេឲ្យផឹកថ្នាំរងថ្ងៃឥឡូវហ្នឹងគាត់ថាណែវាអត់មានរៀលដាលអីទៀតទេគេពិនិត្យឲ្យអស់ហើយជាហើយមុនគាត់ហូបតមកសរាយសមុទ្រអីគេអត់ឲ្យហូបទេឥឡូវគាត់ហូបទាំងអស់ផឹកបានទាំងស្រាទៀតណោះមិនលេងលេងទេខាន់លើទឹកចិត្តណាខាន់លើចិត្តហ្នឹងហ្មងត្រូវសบายរីករាយបានច្រើនច្រើនកុំបាក់ទឹកចិត្តនេះដូចឲ្យក្មេងខ្ញុំឲ្យបងបងអើយបងបងដែលកាត់ជំងឺហ្នឹងកុំបាក់ទឹកចិត្តត្រូវចិត្តឲ្យសบายសบายខ្ញុំអីអស់សង្ឃឹមរឿងឪក្មេកខ្ញុំតាពេលឥឡូវគាត់ជាសบายចិត្តហ្នឹងបងប្អូនអើយគាត់ហូបបានទៀតខ្ញុំចូលចិត្តធ្វើម្ហូបឲ្យគាត់ហូបអញ្ចឹងណាឥឡូវវីដេអូខ្ញុំបានដល់ទីបញ្ចប់ផងដែរបើមានពាក្យពេចន៍អ្វីមិនសមរម្យសូមទោសពីចម្ងាយផងពុកម៉ែបងប្អូនអើយ។